បាទសួស្តីបងប្អូនថ្នាក់ទី12ជាទីរាប់អាននេះជាវីដេអូភាគទី6ដែលនិយាយអំពីរបៀបដៅចំណុចនៅក្នុងតម្រងអុកតូណូមេបាទឥឡូវយើងមើលរបៀបដៅចំណុច Q ដែលមានករណី504តាមវិធីកាត់អញ្ចឹងយើងត្រូវណាសង់តម្រងអុកតូណូមេមកហើយយើងមើលចំណុចដែលយើងត្រូវសង់ដោយសារអរណីអត់មានអញ្ចឹងយើងត្រូវសង់តែ X និង Z ដែរអាប់ស៊ីហើយនឹងកូដចឹងទៅពីចំណុច x ស្មើ5ទៅបាទយើងត្រូវគូដៅចំណុចត្រង់តម្រុយ x ស្មើ5 1ហើយយើងត្រូវដៅគូបន្ទាត់ឡើងលើចំនួន4ឯកតាឲ្យត្រូវនឹងតម្លៃកូដស្មើ4ណាស្របនឹងអាកូដពេលនេះជាចម្លើយដែលចំណុចដែលយើងសង់បាននេះគឺជាចំណុច q ដែលមានករណី504ណាបាទឥឡូវយើងទៅមើលរបៀបសង់តទៀតបាទអញ្ចឹងអមលគ្រូឲ្យចំណុច1ដែលជាចំណុច O មានករណី18.05ពេលហ្នឹងយើងអរណីអត់មានអញ្ចឹងយើងសង់តែអាប់ស៊ីនឹងកូតអញ្ចឹង18នៅត្រង់នេះបាទហើយ15នៅខាងក្រោមនេះអញ្ចឹងយើងត្រូវគូវាចុះក្រោមចំនួន5ឯកតាចេញពី15នេះយើងគូបន្ទាត់ស្របនឹងអាប់ស៊ីវិញណាដែលជួបនឹងបន្ទាត់មិញត្រង់ចំណុចនេះអញ្ចឹងចំណុចនេះជាចំណុច O ដែលមានករណី18.05អញ្ចឹងយើងមើលរបៀបសង់កាត់អញ្ចឹងវិធីសង់ចំណុចកាត់ធ្វើយើងងាយសង់ហើយមិនងាយងាយនឹងយល់ហើយអោឥឡូវ18យើងដៅចំណុចត្រង់18សិននៅលើអាអាប់ស៊ីតោះមកយើងត្រូវសង់ចុះក្រោមឲ្យស្របអាកូតចំនួន5ឯកតាណាបាទពេលហ្នឹងចម្លើយដែលយើងរកឃើញគឺជាចំណុចចុងក្រោយគឺ A មានករណី18.05តោះមកទៀតណាអញ្ចឹងយើងមើលរបៀបសង់ចំណុច S ដែលមានករណី260អញ្ចឹងតើចំណុច S ដែលមានករណី260នៅត្រង់ណាបាទអញ្ចឹងយើងមានអាប់ C R N ហើយនឹងអត់មានកូដទេណាកូដអត់មានអញ្ចឹងមានតែ P មានតែអាប់ C នឹង R N អញ្ចឹង R N នឹងអាប់ C នេះយើងដៅមកគឺដៅអាប់ C ចំទី2នៅត្រង់នេះហើយអរណេគឺនៅ6នេះអញ្ចឹងយើងត្រូវសង់បន្ទាត់ស្របគ្នាមកខាងស្ដាំតាមលេខ6នេះហើយឲ្យស្របនឹងអរណេបន្ទាប់មកយើងចេញពីលេខ6យើងសង់បន្ទាត់ស្របនឹងអាប់ស៊ីវិញឲ្យជួបនឹងបន្ទាត់មិញត្រង់មួយចំណុចណាអញ្ចឹងយើងធ្វើដូចគ្រូបានបង្ហាញនេះពេលនេះយើងនឹងបានចំណុច1គឺចំណុច A ដែលមានករណី260បាទអញ្ចឹងយើងមើលរបៀបដៅកាត់របៀបដៅចំណុចនេះកាត់គឺគេត្រូវដៅចំណុច2នៅលើអរណេអាប់ស៊ីសិនណានេះដូចគ្រូបានមកហើយនេះតបមកយើងត្រូវគូបន្ទាត់ទៅខាងស្ដាំចំនួន6ឯកតាឲ្យស្របនឹងអរណេដោយសារតែតម្លៃអរណេគឺស្មើបូក6ណាពេលហ្នឹងយើងបានចំណុច1គឺចំណុច S ដែលមានករណី260ហើយឥឡូវយើងមើលរបៀបសង់មិនចំណុច T ដែលមានករណី16.50ណាចឹងដោយសារយើងមើល16ហើយ15ហើយកូដអត់មានទេមានតែអាប់ស៊ីនៅអរណេអញ្ចឹងអាប់ស៊ីចំត្រង់16នៅទីនេះហើយ15ជាអរណេនៅត្រង់នេះអញ្ចឹងយើងត្រូវគូបន្ទាត់ពី16ហ្នឹងមកខាងឆ្វេងដោយត្រូវគ្នាជាមួយនឹង15នេះដែលនៅខាងឆ្វេងហ្នឹងអញ្ចឹងយើងគូបន្ទាត់ស្របនៅអរណេមកណែបន្ទាប់មកយើងគូចេញពី15នៅលើអរណេទៅយើងគូបន្ទាត់ស្របនៅអាប់ស៊ីដែលជួបនៅត្រង់មួយចំណុចនេះពេលគ្រូបានបង្ហាញនេះ
ពេលនេះចំណុចនេះគឺជាចំណុចធីដែលមានករណី 16.50 បាទឥឡូវយើងមើលរបៀបកាត់របៀបកាត់គឺធ្វើបែបនេះអឥឡូវយើងដៅចំណុចត្រង់ x ស្មើ16បន្ទាប់មកយើងមើលឃើញ ordinate 5ចឹង5នៅខាងនេះចឹងយើងត្រូវសង5កន្លែងពីខាងចំណុចនឹងទៅឲ្យស្របមក ordinate ណាចឹងចំណុចដែលយើងសង់បានគឺជាចំណុច t ដែលមានករណី 16.50 បាទឥឡូវយើងទៅមើលរបៀបសង់ចំណុច u ជាប្រភពម្ដងនៃចំនួនសន្ទានម្ដងចឹងចំនួនសន្ទានយើងចង់សង់វាសង់បានទេបងប្អូនយកវាទៅចែកជាចំនួនទស្សនវិភាគណាចឹង3លើ2នេះវាចែកទៅឃើញ 1.5 1កន្លះដក5លើ2នេះយើងចែកទៅឃើញ2កន្លះចឹងអាប់ស៊ីស1កន្លះអរ៉ាណេដក2កន្លះហើយកូដវាស្មើ0ចឹងយើងអត់ត្រូវដៅលើអឆោទេអឆោជាកូដអត់មានទេណាចឹងលោកគ្រូបានក្រិតនៅលើនឹងស្រេចណា2ដក2កន្លះនៅទីនេះ1កន្លះនៅត្រង់នេះណាចន្លោះ1និង2អញ្ចឹងយើងដៅចំណុចនឹងមក1 order app save 1កន្លះនៅត្រង់នេះហើយយើងត្រូវគូទៅខាងឆ្វេងដោយសារតែចំណុច ordinate នោះវាអវិជ្ជមាននៅខាងឆ្វេងអញ្ចឹងចេញពីដក2កន្លះនេះយើងគូឲ្យស្របនៅ app save ហើយជួបគ្នាត្រង់ចំណុចនេះពេលនេះចំណុចនឹងគឺចំណុច u ដែលមាន ordinate 3 លើ2 1ដក2លើ5លើ2និង0បាទអញ្ចឹងរបៀបសង់កាត់គឺសង់បែបនេះយើងដៅចំណុចត្រង់ចំណុច3លើ2នេះគឺអាប់ស៊ី1កន្លះ1កន្លះនៅត្រង់នេះពេលហ្នឹងយើងត្រូវសង់ទៅខាងឆ្វេងដោយសារអរ៉ាណេយើងមានសញ្ញាដកបាទឥឡូវយើងមើលតទៀតយើងត្រូវគូចំណុចទៅខាងគូបន្ទាត់ចេញពីចំណុចដែលគ្រូបានដៅនេះទៅខាងឆ្វេងចំនួនដកចំនួន2ក្រឡាកន្លះឬ2អេកតាកន្លះណាអញ្ចឹងយើងគូបានបែបនេះចំណុចដែលយើងសង់បានចុងក្រោយគឺចំណុចនេះណាដែលមានករណី3លើ2ដក5លើ2 0ណាជាចំណុច u ឥឡូវតមកទៀតឥឡូវយើងមើលចំណុចមួយទៀតចំណុច v ដែលមានករណីដក7លើ2 11លើ2និង0ណាអញ្ចឹងដក7លើ2ស្មើដក 3.5 11លើ2ស្មើ5កន្លះអញ្ចឹងដក3លើដក3លើ2អាចដក3កន្លះគ្រូបានដៅរួចហើយនៅទីនេះនេះអត់ទីអរណេវាគឺ5កន្លះនេះនៅទីនេះបាទអញ្ចឹងលោកគ្រូគូសញ្ញាគូត្រង់ចំណោកាយជាប់គ្នាមកអញ្ចឹងវាជាចំណុចចុងក្រោយនៅទីនេះណាមានកូរណេបែបនេះអឥឡូវយើងបានចំណុចចុងក្រោយគឺចំណុច V យើងមានកូរណេដកបាទឥឡូវយើងបានចំណុច V មានករណី17លើ2 11លើ2និង0ហើយយើងមើលរបៀបសង់កាត់ណាដើម្បីសង់ចំណុចនឹងកាត់តើសង់បែបណាបាទឥឡូវយើងមានតម្រូវអូតូណូម៉ាល់យើងត្រូវដៅចំណុចត្រង់3ដក 3.5 លើ A ordinate ណាដក 3.5 នៅទីនេះតោះមកយើងត្រូវគូបន្ទាត់ទៅខាងស្ដាំឲ្យស្របនៅ A ordinate នេះចំនួន5ក្រឡាកន្លះឬ5អេកតាកន្លះបាទយើងបានចំណុចចុងក្រោយគឺចំណុចនេះដែលជាចំណុច V មានករណី17លើ2 11លើ2និង0បាទអញ្ចឹងដោយសារតែវីដេអូលោកគ្រូបានបង្ហាញប៉ុណ្ណឹងហើយលោកគ្រូសង្ឃឹមថាគ្រប់ទម្រង់ដែលបងប្អូនចង់សង់ចំណុចហ្នឹងវាគ្រប់អស់ហើយចង់មានអីដែលត្រូវត
ធ្វើឲ្យបងអូននឹងពិបាកក្នុងការសង់ទៀតទេជ្រលគ្រូព្យាយាមធ្វើវីដេអូនេះដើម្បីឲ្យបងអូននឹងពេលណាសង់រូបបើករណីបងអូនអត់ទាន់មានសញ្ញាណនៅខ្សោយអត់ទាន់សូវយល់សញ្ញាណពីអតម្រុយក្នុងប្លង់ទេបងអូនអត់មានសញ្ញាណទៅគិតក្នុងលំហទេលំហនឹងគឺ A3 យើងប្រើថា 3D dimension នឹងគឺ 3D អញ្ចឹងតើបងអូនមើលរូបភាពតាមរយៈភ័ន្តរញ្ញនឹងច្រើនណាបងប្អូនអាចធ្វើគូវាទៅយល់ស៊ីជម្រៅអញ្ចឹងគូក៏គិតថាធ្វើវីដេអូមួយបង្ហាញបងប្អូនអញ្ចឹងចុងក្រោយលោកគ្រូសង្ឃឹមថាបើមានកំហុសឆ្គងបើលោកគ្រូអ្នកគ្រូឬក៏មជ្ឈដ្ឋានអ្នកសិក្សាបានឃើញថាមានកំហុសឆ្គងជួយប្រាប់ព័ត៌មានមកខ្ញុំជាម្ចាស់វីដេអូនេះផងដើម្បីអរខ្ញុំបានកែប្រែឲ្យបានកាន់តែល្អដោយសារជាកំហុសចេតនាដែលខ្ញុំមិនចង់ឲ្យកើតមាននេះបាទអញ្ចឹងលោកគ្រូចង់បញ្ជាក់ចុងក្រោយថាបើមានបងប្អូនចង់រៀនប៉ុនថ្នាក់ទី12ថ្នាក់ទី7ដល់ទី12ជាទូទៅវីដេអូនេះគ្រូផ្ដោតលើថ្នាក់ទី12លោកគ្រូមានម៉ោងបរៀនផ្ទះគ្រូនៅបរិយរំជែកណាផ្ទះលេខ I441បងអាចតាក់ទងតាមលេខទូរស័ព្ទដែលលោកគ្រូបានបង្ហាញក្នុងស្លាយនេះបានលោកគ្រូរីករាយនឹងផ្ដល់ចំណែកចែកលេខនៅចំណែកដឹងលោកគ្រូដែលមានជូនបងប្អូនសង្ឃឹមថាបងអាចយកចំណែកដឹងនេះទៅប្រឡងបានបាទលោកគ្រូបង្រៀនបងប្អូនតាមការបញ្ចាំងស្លាយមានគ្រប់មេរៀនគ្រប់លំហាត់ច្រើនណាស់ដែលលោកគ្រូទសេរជាស្លាយទេងាយយល់ហើយបងអាចរៀនតាមជាវីដេអូដែលយកពីលោកគ្រូទៅតាម YouTube ក៏បានទៅរៀនកូពីផ្ទះលោកគ្រូទៅក៏បានបាទអញ្ចឹងលោកគ្រូអរគុណច្រើនសម្រាប់ការចូលរួមទស្សនានិងយកចិត្តទុកដាក់ណាអរគុណ